ឆ្លាតខូចខូចហើយនេះឆក់ទូសាប់យើងយកចិត្តតែឆក់ ហងកលើទៀតកុំមើលវាបេអត់ទេអត់ទេជិះយកខាំងប៉ោយហ្នឹងហ្នឹងគេថាប៉ោយទៅប៉ោយហ្នឹងគេដូចអារឿងអុកខុងស្លាប់ប្រភេទនេះស្លាប់ហ្នឹងគាត់ចេះកម្មមនុស្សហ្នឹងបាទថាមួយទៀតអាទាំងអស់នឹងកាចពួកទាំងអស់បាំងទេ គេ តារា សម្ដែង Bye-bye.